្វាយបង្គំលោកចាស់ដែលនិមន្តចូលរួមមើលបានពរដល់ញោមគ្រប់គ្នាដែលចូលរួមមើលខ្ញុំកណាមានពេលវេលាចង់ធ្វើការបកស្រាយចំណល់មួយចំនួនមិនទល់មួយចំនួនរបស់អ្នកដែលចេះតែឆ្ងល់ពីរឿងហ្នឹងមិនដាច់ស្រេចវាមានមូលហេតុនៅត្រង់ថាការសិក្សាដែលវាតិចមូលដ្ឋានគិតដែលវាតិចហេតុផលនៃការអាងរបស់អ្នកបញ្យលនឹងវាមិនសមទំនងហើយមានអ្នកប្រឡប់ថែមទៀតផងវាធ្វើឲ្យអ្នកជាពុទ្ធសាសនិកមួយចំនួនហ្នឹងគាត់នៅតែមិនស្រេចមិនបាច់គាត់នៅតែមិនទល់ជាមួយរឿងព្រះស្រីព្រះប្រុសឥឡូវអាមានប្រធានបទហ្នឹងយកមកនិយាយស្ដាប់សាសទៀតញោមអ្នកចូលរួមមើលអាចារ្យណាចុះតាំងជាសំណួរថាពុទ្ធអង្គយើងមិនទាន់និយាយរឿងស្រីប្រុសខ្ញុំមិនទាន់និយាយថាពុទ្ធមានទេពុទ្ធស្រីមានទេពុទ្ធស្រីអាចត្រាស់ជាពុទ្ធទេអត់ទាន់និយាយណាឥឡូវយើងនិយាយសិនថាតើពុទ្ធហ្នឹងជាពុទ្ធសាសន៍អីខ្ញុំពុទ្ធជាពុទ្ធសាសន៍អីពុទ្ធអ្នកត្រាស់ដឹងមានពុទ្ធសាសន៍ពុទ្ធខ្មែរពុទ្ធឥណ្ឌាពុទ្ធនេប៉ាល់ពុទ្ធភូមាពុទ្ធជនជាតិនេះពុទ្ធជនជាតិនោះពុទ្ធរបស់យើងពុទ្ធរបស់គេហ្នឹងវាគួរកើតទេខ្ញុំពុទ្ធខ្ញុំឆ្លើយដូចក្នុងចិត្តខ្លួនឯងខ្ញុំគិតថាពុទ្ធជាពុទ្ធសាសន៍គេបើយើងយកអារម្មណ៍បែបយើងខ្ញុំយកអារម្មណ៍បែបយើងយកគំនិតបែបយើងយកការជាប់បែបយើងយកភាពជាយើងជាមនុស្សម្នាជាយើងហ្នឹងដែលរស់នៅមានលក្ខខណ្ឌពុទ្ធសាសន៍លក្ខខណ្ឌពុទ្ធសាសន៍ហ្មងអញខ្មែរអាខាងលិចដីជាប់អញក៏ដែរប៉ុន្តែនិយាយភាសាក៏អញថៃអាខាងនេះជាប់អញតែខាងកើតសវលខុសគ្នាបន្តិចនិយាយភាសាខុសគ្នាបន្តិចយួនអាខាងនោះសបល់ដូចអញរៀងដូចអញរាល់អញនិយាយមិនដូចទំនៀមខុសបន្តិចឡាវពូមាអាណាទៅឆ្ងាយឆ្ងាយសបល់សសរົບខ្មៅខ្មៅអព្រិចញោមអានឹងគេហៅថាលក្ខខណ្ឌរបស់មនុស្សភាសាមិនដូចសបល់មិនដូចតម្រងការដឹកនាំមិនដូចសបល់មិនដូចប្រពៃណីមិនដូចរស់នៅឃ្លាតគ្នាដែនដីចែកគ្នាអាទាំងអស់ហ្នឹងគឺជារបងដែលពួកយើងរស់នៅជាមួយវាយូរយូរទៅវាបង្កើតបានអូននៅឧបាទានរៀងរៀងខ្លួនថាខាងនោះខាងនេះខាងនេះខាងនោះអញគេឯងក្រុមនេះក្រុមនោះញោមអានេះគេហៅថាលក្ខខណ្ឌរបស់មនុស្សយើងសាមញ្ញធម្មតាទៅបីពាក់ចពោឬមិនពាក់ចពោក៏នៅតែមានអញ្ចឹងតិចច្រើនជាលក្ខខណ្ឌរបស់មនុស្សទូទៅជាអារម្មណ៍របស់ពួកយើងដែលយើងមានគ្រប់គ្នាយើងប្រើវាប៉ុន្តែយើងតាំងជាសំណួរទេដែលសួរថាអ្នកត្រាស់ដឹងទាំងឡាយតើពួកលោកមានអានឹងក្នុងចិត្តទេអារបៀបយើងនោះមានអត់នោះអារបៀបថាអេខាងនេះអូខាងនោះតែខាងអញក្រាន់ជាងយ៉ាងហោចណាស់អូកាន់ជើងនេះមែនទេធម្មតាទេបើថាស្មើគ្នាឲ្យខាងយើងឈ្នះអាបែបហ្នឹងជាដើមហ្នឹងមានក្នុងអ្នកត្រាស់ដឹងទេអារម្មណ៍លក្ខខណ្ឌពុជសាចឹងមានក្នុងអ្នកត្រាស់ដឹងអត់មានទេដល់ពេលចឹងយើងឆ្លើយទៅបើយើងឆ្លើយបែបអារម្មណ៍យើងឆ្លើយដោយលក្ខខណ្ឌយើងថាពុទ្ធពុជសាអីពុទ្ធនីហេតុបានថាអញ្ចឹងចូលចឹងមើលព្រះអង្គកើតតាមប្រវត្តិសាស្ត្រព្រះអង្គមិនកើតនៅឥណ្ឌាមិនចំព្រះអង្គកើតនៅឥណ្ឌាឬថាព្រះអង្គជាជនជាតិនេប៉ាល់ព្រោះមាតាបិតាហ្នឹងជាប់សាច់ឈាមខាងនេប៉ាល់
ហើយពេលដែលប្រសូតកើតណាប្រសូតកើតហ្នឹងទៅកើតនៅនេប៉ាល់ទៀតអញ្ចឹងព្រះអង្គនេប៉ាល់ណាអ្នកខ្លះថាអត់ទេប្រពន្ធមែនណេប៉ាល់ណាបើនគរកន្លែងនៅព្រះអង្គហ្នឹងសាខ្ជាងនៅភ្នំភ្នំហេមពៀនប៉ែកឥណ្ឌាហ្នឹងចូលរបស់ឥណ្ឌាហើយឥឡូវហ្នឹងអញ្ចឹងប្រពន្ធឥណ្ឌាតែបើយើងស្រាវជ្រាវសាវតាតាមប្រវត្តិសាស្ត្រទៅណូក្រុមមេដាបេដាព្រះអង្គខ្សែសាឡាយរបស់ព្រះអង្គហ្នឹងមកពីប៉ាគីស្ថានណូមកពីលោកខាងលិចព្រះអង្គមានឥណ្ឌានេប៉ាល់ទេណូមកពីប៉ាគីស្ថានណូមកពីអាការនីស្ថានប៉ាគីស្ថានណូមកពីណូឥឡូវឆ្លើយទៅឆ្លើយថាបើឆ្លើយបែបលក្ខខណ្ឌយើងយើងឆ្លើយដល់អារម្មណ៍យើងតាមពុទ្ធជាស្អីប្រកបឥណ្ឌានេប៉ាល់ប៉ាគីស្ថានញោមបច្ចៈបច្ចៈទៀតណានេះគឺពួកយើងអារម្មណ៍ពួកយើងអញ្ចឹងយើងរស់នៅមានលក្ខខណ្ឌក្នុងនាមជាមនុស្សអញ្ចឹងយើងយកអានឹងទៅបំពាក់ឲ្យពុទ្ធផងពួកព្រះអង្គកើតនៅក្នុងដូច្នេះក៏បង្កើតបានជាពាក្យថាពុទ្ធជនជាតិឥណ្ឌារហូតដល់អ្នកខ្លះសពថ្ងៃនៅខ្មែរនឹងជ្រុលនិយមថាបើពុទ្ធឥណ្ឌាមិនក៏រវល់តឥណ្ឌាអញ្ចឹងមិនរវល់ព្រះខ្មែរវិញមានព្រះខ្មែរផងព្រះឥណ្ឌាផងអ្នកអាត្មាតន់និយាយរឿងព្រះខ្មែរណាអាត្មានិយាយត្រង់ថាអើឥឡូវមានព្រះឥណ្ឌាសិនអស់ឯងជាខ្មែរនឹងមិនក៏ដឹងតឥណ្ឌាសោតធរឥណ្ឌាក្រុងជប៉ុនតឥណ្ឌាខ្លះនឹងគាត់បរុញអាត្មាជាដើមនឹងដឹងគុណតឥណ្ឌាមិនទុំឆាតបាយឥណ្ឌាពួកឈួតសិស្សតកាំងតែពួកនោះដាក់បាតលោកណាដែលនិយាយយ៉ាងដែលដាក់បាតលោកវិញដែរអត់ទេប៉ុននិយាយយ៉ាងទេបើខាងទេមិនកុំបាយទេហើយយ៉ាងជាដើមទៅខ្ញុំមកយើងនិយាយហេតុផលឲ្យស្ដាប់ណាបើស្ដាប់បានស្ដាប់បានអត់ត្រាច់តឯងកាលណាយើងយកលក្ខខណ្ឌជាយើងជាពូជសាសជាមនុស្សមនីធម្មតាអញ្ចឹងយើងបំពាក់លើពួកអ្នកត្រាស់ដឹងទាំងឡាយលោកក៏មានពូជសាសដែរដូចស្អីយើងវាស់តាមកំណើតវាស់តាមភូមិឋានវាស់តាមសាវតាវាស់តាមអ៊ីដៀនដេសាច់ឈាមវាស់តាមសពលវាស់តាមខ្សែសាឡាយវាស់តាមកលែងព្រឹត្តិការណ៍របស់លោកប៉ុន្តែយើងមិនដឹងច្បាស់ថាសម័យនោះថាគេចុះសញ្ជាតិអត់នោះអ្នកណានៅនគរណាសញ្ជាតិអីមានចុះនេះអត្តសញ្ញាណប័ណ្ណអីមានអត់ក៏យើងមិនដឹងដែរញោមប៉ុន្តែភាពជាប្រពន្ធអ្នកត្រាស់ដឹងវាអត់មានអាសេដូចយើងទេវាអត់មានពូជសាសក្នុងចិត្តទេវាអត់មានសັດក្នុងចិត្តទេផងវាអត់មានអារម្មណ៍អញគេឯងអស់ឯងអស់អញខាងគេខាងអញវាអត់ឆាញ់ទៅមកអត់លិញមករយមិនធ្វើទុកក្នុងចិត្តទេណាមិនគិតថាអញអត់មានអានឹងទេអញអត់មានអានឹងទេមិនអញ្ចឹងគឺអត់ហ្មងហើយសំនួរសួរថាបើអ្នកត្រាស់ដឹងលោកអញ្ចឹងនោះសំនួរសួរថាបើសិនជាលោកត្រាស់ដឹងហើយលោកធ្វើប្រយោជន៍ឲ្យចេញមកហ្នឹងតើលោកធ្វើប្រយោជន៍ដើម្បីណាថាដើម្បីណាក៏ដោយដែលអាចទទួលយកប្រយោជន៍នឹងបានដែលពេញចិត្តនឹងប្រយោជន៍នឹងគេហៅថាអ្នកមានឧបនិស្ស័យតើណាពុទ្ធសាសនាបានប្រើពាក្យថាប្រពុតជួយបានទៅលើសត្វដែលមានឧបនិស្ស័យមិនថាសត្វណាក៏ដោយអត់មាននិយាយខ្មែរអឺរ៉ុបឥណ្ឌាឡាវភូមាស្អីទេអត់មាននិយាយអ្នកចិត្តអ្នកឆ្ងាយស្អីទេអត់និយាយពីទេវតាមនុស្សអីទេអត់និយាយថាពីលក្ខខណ្ឌសត្វទៀតផងសម្បីតាដេរឆានក៏ជួយដែរទៅជួយបាននរោប្រែក៏ជួយដែរទៅជួយបានប្រពន្ធកើតឡើងដូចដួងអាទិត្យមួយអញ្ចឹងខ្ញុំដូចព្រះអាទិត្យមួយយើងកំពុងងឹតអញ្ចឹងសម័យផែនដីកើតទៅវិញក៏អត់មានដួងអាទិត្យដល់ពេលប្រពន្ធត្រាស់ដឹងឡើងដូចដួងអាទិត្យមួយអញ្ចឹងខ្ញុំសួរដួងព្រះអាទិត្យមើលពេលព្រះអាទិត្យរះឡើងមកលើបាយសាយទៅហ្នឹងយើងតាំងថាព្រះអាទិត្យហ្នឹងព្រះអាទិត្យរបស់ណាគេបើព្រះអាទិត្យខ្ញុំមើលទៅលើពីក្បាលខ្ញុំមកភ្នែករបស់ខ្ញុំគឺថាព្រះអាទិត្យរបស់ខ្ញុំមែនព្រះអាទិត្យខ្មែរដល់ពេលពួកនៅថៃមើលទៅលើទៅឃើញព្រះអាទិត្យថៃអញ្ចឹងហ្នឹង
យើងយើងហួងហែងអញ្ចឹងត្រូវបែតើហួងហែងបានតើស្រាច់តែមនុស្សវាហួងហែងតែអញ្ចឹងទៅឡាវព្រះទឹកឡាវអញ្ចឹងទៅញោមមកប្រពុតកើតឡើងបើព្រះអង្គមិនជាប់ក្នុងពូជសាសផងហើយព្រះអង្គកើតមកដើម្បីប្រយោជន៍ដល់សត្វសត្វណាក៏ដោយទៅជួយព្រះអង្គជួយបានជួយលក្ខណៈនៃការជួយរបស់ព្រះគឺថាមិនថាសត្វនឹងជាណាទេវាសំខាន់ត្រង់ថាតើពួកគេទទួលយកប្រយោជន៍នឹងបានអត់ក្នុងចិត្តរបស់ព្រះណាអារម្មណ៍របស់អ្នកត្រាក់ដឹងអត់មានជាប់លក្ខខណ្ឌពូជសាសដូចយើងទេគ្មានខ្មែរគ្មានឡាវគ្មានថៃឥណ្ឌាអីអីអញ្ចឹងទេគ្មានពួកគ្មានឋានៈអីទេដល់ពេលចេញធ្វើប្រយោជន៍បដោតទៅលើគោលការណ៍ថាមានលក្ខខណ្ឌថាតើអ្នកទទួលយកបានអត់យើងប្រើពាក្យថាអ្នកមានឧបនិស្ស័យជួយតាមលំដាប់តិចច្រើនច្បិចច្បោចប៉ុណ្ណាក៏ដោយក៏តាមនឹងទៅឆ្ងាយក៏ដោយចិត្តក៏ដោយតាមរយៈអីក៏ដោយជួយបានជួយអះញោមបើលក្ខខណ្ឌក្នុងចិត្តរបស់ពួកលោកមិនមានទេបើការធ្វើប្រយោជន៍របស់ព្រះអង្គធ្វើដល់ជនសាធារណៈយ៉ាងទេយើងឧបមាថាប្រពន្ធដូចដួងអាទិត្យមួយអញ្ចឹងណាណាងឹតត្រូវការពលឺក៏យកទៅសួរថាប្រពន្ធគួជារបស់ណាយើងតាំងជាសំណួរយើងចឹងតាំងជាសំណួរថាតើប្រពន្ធជារបស់ណាប្រពន្ធរបស់ខ្មែរអេរបស់ឥណ្ឌាទេពួកខ្មែរហ្នឹងមិនក៏ដឹងតាឥណ្ឌាអញ្ចឹងវាឈួតអីដល់ថ្នាក់ហ្នឹងវាឈួតអីឈួតដល់ថ្នាក់ហ្នឹងយោយងអង្គុយបែងថាបើប្រពន្ធឥណ្ឌាទេមានដឹងពុនតាឥណ្ឌាមិនក៏ក្រងតាឥណ្ឌាមិនភេទតាឥណ្ឌាមិនសោតធម៌ឥណ្ឌាវាអត់ទៅវាអត់ទៅនិយាយខុសត្រូវទេនេះធម៌ដែលឯងសោតនោះវាត្រូវខុសមានប្រយោជន៍ដល់មនុស្សជាតិដែរទេវាអត់មានអញ្ចឹងគិតតែរឿងថាបើឥណ្ឌាគឺឥណ្ឌាឲ្យតែធម៌ខ្មែរអាតាមអាឡេអឡក់ពេញទឹកពេញដីអាបើកើតខ្លួនឯងនោះណាអាសោតទៅឈួតលលីលលាដូចមនុស្សចេញពីពេទ្យនោះនោះដល់បោះខ្មែរនោះអាសោតទៅអញ្ចឹងហ៎ញោមបើសិនជាយើងជាប់នៅក្នុងភាពជាខ្មែរយ៉ាងនងលែងគិតខុសត្រូវអញ្ចឹងយោមមិនយកប្រគុណអាចដូនតាបសល់ទុកយកមកមិនបាច់លុបលាងអីដៅបងទឹកធ្លុកទឹកអីនោះណាចានឆ្នាំងបែកបាក់នោះយើងយកទូលីសែងអស់មកស្អីឲ្យទៅជើបោះខ្មែរគោះអស់មកអាស្អីណាដែលវាខុសខុសក៏ដោយយកអស់កុំទុកវាអត់អញ្ចឹងទេណាញោមប្រពន្ធអង្គយើងអត់មានពួយសាសទេជាចម្លើយប្រងអត់មានពូជសាសនាទេបើមានក៏ព្រោះតែពួកយើងអ្នកដាក់ទេពោធិអ្នករស់នៅសម័យនោះដែលគេជាវត្ថុជនគេថាប្រពន្ធជនជាតិឥណ្ឌាអញ្ចឹងទៅដូចយើងអញ្ចឹងអាប្រពន្ធឥណ្ឌាទៅដល់ពេលថៃគេថាម៉េចអញថៃប្រពន្ធឥណ្ឌាអីចឹងទៅប៉ុន្តែសួរប្រពន្ធមានអានឹងដូចពួកយើងទេមានលក្ខខណ្ឌដាក់លបងដូចយើងទេផ្ទះឯងផ្ទះអញ្ចឹងមានអានឹងក្នុងចិត្តទេអត់មានអោះឥឡូវដើម្បីបញ្ជាក់ថាព្រះអង្គពិតជាអត់មានមែនមើលគឺមើលការធ្វើប្រយោជន៍របស់ព្រះអង្គព្រះអង្គកើតដើម្បីនឹងណាអេខ្មែរអញមិនតម្លែងធម៌បយលទេអេពូនេប៉ាល់អញមិនបយលតែអញបយលតែឥណ្ឌាអញ្ចឹងឯងអេពួកប៉ាគីស្ថានពួកចិនអញមិនបយលទេពួកសម័យនោះមានចិនតែអញបយលតែឥណ្ឌាអញ្ចឹងនេះខ្ញុំគិតមើលអត់ទេគឺឈរទៅលើគោលថាអ្នកឯងជាស្អីក៏ដោយជាមនុស្សជាសត្វក៏ដោយទេវតាមានព្រំក៏ដោយសត្វភពណាក៏ដោយតែអ្នកទទួលយកបានដែរទេអ្នកគោរពវាទេអ្នកពេញចិត្តតាមផ្លូវនឹងទេនេះជាគោលការណ៍នៃការជួយសំណួរសួរថាបើប្រពន្ធយើងអញ្ចឹងតើព្រះអង្គឧបមាដូចអីទៅឧបមាដូចព្រះអតិរិះឯងវាអត់មានជាបងណានាទេណានាទទួលយកប្រយោជន៍ណានាជ្រះថ្លានឹងព្រះអង្គនឹងជាបងណានងថាយ៉ាងចុះអញ្ចឹងបានប្រពន្ធព្រះអង្គសម្ដែងធម្មទេសនាថាសត្វណាដែលមានឧបនិស្ស័យសត្វនឹងឯងទើបស្គាល់ប្រពន្ធអត់មាននិយាយថាអ្នកខ្មែរឥណ្ឌាឡៃឡៅណាអត់មាននិយាយអញ្ចឹងឯងអត់មាននិយាយអញ្ចឹងទេអត់មាននិយាយថាតាឥណ្ឌាទេបានស្គាល់ព្រះអត់អញ្ចឹងឯងអញធ្វើប្រយោជន៍ដល់ឥណ្ឌាអត់មានដូចយើងទេយើងទូជាអ្នកប្រាជ្ញប៉ុណ្ណាហើយនោះក៏នៅមានអកតេចំពោះជាតិដែរអេអញធ្វើដើម្បីខ្មែរពួកអញខ្មែរអញ្ចឹងហ្នឹងតែភាពជាអ្នកប្រាជ្ញដល់វាអស់អលិញអានោះហ្មងដូច្នេះជាចម្លើយថាប្រពន្ធមិនមែនពូជសាសនាទេ
ពួកយើងមិនគួរស័កសមទៅបកកើតពាក្យថាបើព្រះអន្តាអញ្ចឹងមិនមែនខ្មែរផងមិនដឹងគុណអន្តាពួកតាកាំងពួកកូនចៅតាកាំងពួកនេះមិនដឹងជាមកពីណាពីណីដូចសម្រាមមកកងអញ្ចឹងកលាយប្រវត្តិសាស្ត្រផងកលាយអសរផងលៀបពណ៌គេឯងផងអាលៀបពណ៌តែគេមិនឆ្លាញ់ដូនតាមិនឆ្លាញ់ជាតិមិនដឹងជាពួកនេះឆ្លាញ់ជាតិប៉ុណ្ណាទេលាក់តមុខរហូតឆ្លាញ់ជាតិលៀបពណ៌អស់សំដែងធွာសពថ្ងៃនោះវាយល់នឹងលៀបពណ៌ថាន្តាអត់ដឹងគុណខ្មែរអញ្ចឹងជាដើមទេដឹងតែវារុញឯងចេញអញ្ចឹងទៅអាត្មាគ្រាន់តែចង់បកស្រាយពយល់ហេតុផលអ្នកដែលអាចស្ដាប់បានថាប្រពុតអង្គយើងគ្មានពូជសាសន៍ទេអាត្មាឧបមាមួយថាដូចយើងកើតរោគកើតរោគគ្រប់តែគ្នាដល់ពេលមានឆ្នាំមួយឆ្នាំនៅលើភ្នំណាណាទៅយកឆ្នាំនោះជាបាររោគឆ្នាំជាបោះនឹងហ្នឹងហើយវាសំខាន់ត្រង់ថាតើអ្នកកើតរោគទេហើយឆ្នាំហ្នឹងអ្នកត្រូវការទេអ្នកផឹកឆ្នាំហ្នឹងទៅអ្នកជាអត់ដូច្នេះបើអ្នកព្យាយាមចូលទៅគិឆ្នាំហ្នឹងអ្នកស្វែងរកឆ្នាំនឹងអ្នកយកឆ្នាំមកប្រើតើប្រយោជន៍នឹងបានទៅណាហើយឆ្នាំជារបស់ណាថាជារបស់អ្នកនឹងប្រពុតកើតនៅឥណ្ឌាមែនបងបងម្ដាយព្រះអង្គនៅឥណ្ឌាក៏មកកើតខ្មែរនេះហើយម្ដាយមានតែមួយមិនកើតគ្រប់ទៅទឹះណាដូច្នេះកើតនៅឥណ្ឌាកើតនៅឥណ្ឌាតាដឹងនៅឥណ្ឌាប៉ុន្តែធ្វើប្រយោជន៍ធ្វើប្រយោជន៍ដល់ឥណ្ឌាទេមានលក្ខខណ្ឌផងបានកើតនៅឥណ្ឌាអញ្ឆានបាយឥណ្ឌាអញ្ចឹងអញទេសនាឲ្យតឥណ្ឌាស្ដាប់អញ្ចឹងអត់មានទេយើងឃើញចាស់ស្ដាយប្រពុតជួយសុបសពគ្រប់ហើយមិនមែនត្រឹមតែមនុស្សទៀតផងសូម្បីសត្វក្រៅភពជាសត្វដទៃៗនោះក៏ប្រពន្ធជួយដែរឃើញអត់ដូច្នេះការដែលមានមេរៀនរបស់ព្រះមកលើយើងវាជារបស់យើងមេរៀនរបស់ព្រះទៅថៃជារបស់ថៃវាជារបស់យើងនឹងមានអីត្រូវគិតថារបស់ឥណ្ឌាទេអីចឹងអត់ទេណាអត់មានទេអញ្ចឹងបានអាត្មាឆ្លើយថាប្រពន្ធនឹងមិនមែនពូជសាសនាទេហើយជារបស់យើងនោះឯងឲ្យតែមានលក្ខខណ្ឌថាអ្នកគ្រប់លក្ខខណ្ឌថាតើអ្នកត្រូវការទេអ្នកត្រូវការបធរហ្នឹងទេអ្នកត្រូវការរាប់អានព្រះអង្គទេគឺប៉ុណ្្នឹងហើយដែលហើយទៅសំបីការចូលខ្លួនជាពុទ្ធសាសនិកក៏មិនមានលក្ខខណ្ឌទៀតផងមិនមានលក្ខខណ្ឌដែរអ្នកឯងតោះដោពណ៌សិនណាតោះដោសម្បល់សិនណាតោះចូលសញ្ជាតិសិនណាតោះចុះឈ្មោះប្រកាសទទួលព្រះសិនណាតោះទៅសោតស្អីសិនណាបានត្រូវតែជាពុទ្ធសាសនិកអត់យ៉ាងទៀតត្រឹមតែមានចិត្តហ្នឹងមានចិត្តពេញចិត្តហើយដើរតាមគឺជាពុទ្ធសាសនិកមកអ្នកឯងនៅណាក៏ដោយទោះបីតែឯងមិនដែរចូលវត្តក៏ដោយឯងមិនរាប់អានពិខុសងក៏ដោយអានេះជារឿងរបស់អ្នកទេប៉ុន្តែបើអ្នកពិតជាមានហេតុផលមួយឬថាមានលក្ខខណ្ឌមួយដែលថាមកពីខ្លួនមិនមានឱកាសធ្វើអ្នកនៅក្នុងទានទីណាក៏ដោយឲ្យតែអ្នកពេញចិត្តអំពីពេញចិត្តទៅលើប្រពុតគឺអ្នកជាសាវកប្រពុតមកហើយបើអ្នកមិនសប្បាយចិត្តទេអ្នកដើរចេញក៏មានការហាមដែរមកសេរីទៅលាអញ្ចឹងខ្ញុំតាំងជាសំណួរទៀតពួកខ្មែរយើងនឹងមានការបន្លប់ប្រវត្តិសាស្ត្រពាក់ព័ន្ធនឹងរឿងខ្មែរយើងមានជំនឿអញ្ចេះមានប្រវត្តិសាស្ត្រខ្មែរមិនថាជំនឿទេប្រវត្តិខ្មែរយើងនឹងគេមានប្រវត្តិថាត្រូវថាជឿថាខ្មែរយើងនឹងមានដូនតាចុកខ្សែតឡាយពនិកីនិកាឬក៏បរិជាក្សត្រីពីមុនដែលចុកខ្សែតឡាយគ្រប់ទៅលើស្ដេចនេះអីចឹងទៅរហូតដល់យើងធ្វើរូបសំណាក់នៃស្ដេចពីមុនហ្នឹងដែលមានរូបសំណាក់ព្រះអង្គមានទម្រង់នៃការក្រោងមានការស្លៀកពាក់នឹងជាស្ត្រីប៉ុន្តែមិនមែនជាប្រពុតអីទេក្នុងនាមការគោរពរបស់ខ្មែរខ្មែរយើងគោរពទុកថាដូចជាមេត្តារបស់ខ្មែរអញ្ចឹងទៅតែមិនមែនជាប្រពុតអ្នកត្រាស់ដឹងស្អីទេអត់មានប្រពុតឯណាមកត្រាស់ដឹងនៅខ្មែរប្រសូតនៅខ្មែរមានប្រពុតខ្មែរផងប្រពុតឥណ្ឌាផងតាកាំងតាកាំងមិនដឹងជាណាប្រើទេតាកាំងហ្នឹងហើយភ្លឺឲ្យ10គត់អ្នកកសែតនឹងក៏នោះនេះទៅតំពាតាកាំងនឹងតាមជុកតាមអីនោះនេះទៅនិយាយពីរឿងទៅសួរតំពាតានឹងបន្លប់ប្រវត្តិសាស្ត្រផងបន្លប់អសរផងបន្លប់សាសនាផង
10កន្លែងនិយាយខុសគ្នាដល់10កន្លែងហើយកូនចៅនឹងចេញផ្សព្វផ្សាយយ៉ាងដើរលៀបពណ៌គេលៀបពណ៌ឯងហាំស្នេហាជាតិមិនតឡាញ់ដូនតាឡើមើលគុណអីចឹងលៀបពណ៌ដល់គ្រប់អានេះដេសាអីដេសាយើងវារងងវាមិនដឹងហេតុផលស្អីឥឡូវអាត្មានិយាយថាហេតុអីបានជាពុទ្ធសាសនាហ្នឹងពិតជានិយាយមែនថាការត្រាស់ដឹងជាពុទ្ធហ្នឹងមិនអាចជាស្ត្រីទេគឺមានភាពជាមនុស្សប្រុសមានតែមនុស្សប្រុសទេទើបអាចជាពុទ្ធបានមិនមែនគ្រប់ប្រុសទេណាតែចង់និយាយថាផ្ដើមចេញពីភេទប្រុសទេទើបអាចត្រាស់ជាពុទ្ធបានមិនត្រឹមតែប៉ុណ្្នឹងទៀតលោកបន្ថែមទៀតថាមានតែភាពជាមនុស្សប្រុសទេដែលអាចជាស្ដេចចក្រពត្តិបានមានតែភាពជាមនុស្សប្រុសទេដែលអាចជាដូចថាស្ដេចទេវតាធំធំបានញោមយើងវាគួរឲ្យឆ្ងល់ដែរណាយើងឆ្ងល់ថាទេបើយើងស្ដាប់តាមមួយផ្លែទៅដូចអត់មាននិយាយពីរឿងយុត្តិធម៌ស្មារតីភាពសមាសភាព gender អីទេនោះប្រពន្ធនឹងអត់មាននិយាយពីរឿងសាសនាប្រពន្ធនឹងអត់មាននិយាយថាអេមិនគួរនិយាយពីរឿងស្រីក្រន់ជាងប្រុសប្រុសក្រន់ជាងស្រីអញ្ចឹងមិនគួរមិននិយាយពីខុសពីត្រូវវិញមិនគួរប្រពន្ធនឹងគាត់ថាប្រុសស្អីគាត់ថាប្រុសនឹងលំអៀងទេឬក៏កន្លែងនឹងវាខុសទេញោមអាសាស្ដាត្រាស់ថ្មីអាមួយដើរប្រឡប់ពេញទឹកពេញដីអាគាត់នឹងអាត្មានិយាយអក្រក់តិចពួកប្រខូចណាมันបានជួយការពារពុទ្ធដីកាទេมันជ្រះថ្លាពុទ្ធឯងអង្គុយតែចាប់មើលទោះកន្លែងណាឆ្កោងឆ្កោងនោះយកទៅនិយាយរួចតាំងដាក់ក្តីសង្ស័យអ្នកស្ដាប់ហ្នឹងបីដកហ្នឹងខុសតាណាអើយនិយាយហើយយកហើយហេតុអីបានជាគាត់ហ្នឹងអង្គុយអានិសងគុណសម្បត្តិនៃពុទ្ធដីកាមកកោក្តីមិនមិនមិនជាយាមពោលតសាមិនក៏ចិត្តតែអង្គុយរកមើលកន្លែងណាដែលឆ្កោងតណ្ដងនមប្រឡប់គេបានហ្នឹងយកទៅនិយាយព្រោះគាត់ហ្នឹងចង់ឲ្យមនុស្សម្នាទាំងឡាយហ្នឹងបាច់រវល់វិដកជាធំទេជាពិសេសអ្នកបត់ជើងរបស់គាត់ហ្នឹងបន្ទាប់មកណានាគេអ្នកជួបានអញ្ចឹងគឺអញអញត្រាស់អញ្ចឹងក៏និយាយតាមតែលើកចិត្តវាទៅខ្ញុំអាចយើងគួរឆ្ងល់ដែរណាបើបានជាគាត់នាំឆ្ងល់ហ្នឹងគាត់ថាកន្លែងហ្នឹងនិយាយអយុធធម៌ហើយមិនក៏រើសអើងគាត់ថាប្រពុទ្ធសាសនាយើងរើសអើងហេតុអីបានថារើសអើងព្រោះប្រពុទ្ធហ្នឹងมันអាចជាស្រីបានទេត្រាស់ដឹងលុះថាជាប្រុសហើយក្រុមកូនតើចិត្តចៅតាកៀងនេះគេរត់រោគ្នាគេត្រូវជើងគ្នានោះគេរត់រាវគ្នាគេផ្ញើវីដេអូឲ្យអាត្មាគេថាឥឡូវមើលផងណាមិនក៏ពុទ្ធសាសនានិយាយពីការរើសអើងវិញខ្ញុំតើពុទ្ធសាសនាយើងរើសអើងដែរទេនោះភាពជាពុទ្ធប៉ុណ្ណាប៉ណីមិនក៏សំដែងលក្ខណ្ឌរើសអើងអញ្ចឹងតើវាមានមូលហេតុស្អីបើសាស្ដាតាថងហ្នឹងបើតាថងហ្នឹងគាត់មានខួរល្អតែបន្តិចគាត់មុខជាឆ្ងល់ឲ្យជ្រើជាងថាអញគួរតែឆ្ងល់ដែរបងបើមានរៀនរបស់ព្រះនិយាយលម្អិតជ្រើប៉ុណ្ណឹងអញធ្លាប់រៀនមកមិនកន្លែងហ្នឹងមិនក៏និយាយអញ្ចឹងវិញវាគួរឲ្យឆ្ងល់ណាបតែសតិបញ្ញាគាត់វាតិចមកយ៉ាងអាចេតនាមិនល្អនឹងព្រះនឹងផងដល់ពេលអញ្ចឹងសឡឹងឃើញត្រឹមថាប្រពុតឬអើពុទ្ធសាសនានឹងនិយាយមិនត្រូវអញ្ចឹងទៅឬថាកម្ពីនចេះថាសរសេរអញ្ចឹងណាញោមឥឡូវរឿងគេគិតមិនយល់មិនទុកម្ដងមកយើងពុទ្ធសាសនានៅភ្នែកលេឡងឡងនោះតែគេតែយើងយល់ថាម៉េចហេតុអីបានជាប្រពុតជាដើមនឹងមិនមានភេទជាស្រីឥឡូវអាត្មាបង្ហាញមូលហេតុ3ធំធំណាឲ្យញោមពិចារណាមើលចុះយើងតាំងជាសំណួរសិនថាតើការដែលដាក់ថាប្រពុតជាស្រីត្រូវតែជាស្រីតើជាប្រុសណាអ្នកដាក់អ្នកណាមួយជាអ្នកមានសិទ្ធិអំណាចក្នុងការដាក់រឿងនឹងនេះអ្នកណាមួយជាអ្នកមានសិទ្ធិអំណាចដាក់ច្បាប់នឹងនេះប្រពុតហ្នឹងប្រពុតអង្គយើងអ្នកដាក់ច្បាប់នឹងមិនមែនទេប៉ុន្តែសួរហេតុអីបានជាពលអញ្ចឹងបើអ្នកឯងមិនមែនបញ្ញត្តិច្បាប់នឹងមានអត្តពលក្នុងការបង្កើតរឿងនឹងមានគណៈពលអញ្ចឹងបើយើងសួរបងណាថាពលតាមដំណើរពិតដែលវាមានឥឡូវដំណើរពិតអីខ្លះការពិតស្អីខ្លះបានជាហេតុដែលអ្នកពលអញ្ចឹងញោមញោមពិចារណាបានសតិបញ្ញារបស់ញោមអាចារ្យណាបាននៅក្នុងកម្ពីអភិធម្ម
លោកបែងចែកភេទរបស់សត្វហ្នឹងវាមានអធិភាវៈភាពស្រីណាអធិភាវៈបរិស័ទភាវៈភាពជាមនុស្សប្រុសប្រុសស្រីអត់ដូចគ្នាមែនអត់ហើយនឹងអ្នកបងសកភាវៈមិនទាំងស្រីមិនទាំងប្រុសផងហើយភាវៈទាំង3នេះណាប្រកបនៅក្នុងកាមាវចរៈភូមិប៉ុណ្ណោះឬក៏រូបាវចរៈភូមិឥតមាននៅក្នុងអរូបាវចរៈភូមិទេអោះច្រឡំមាត់មានប្រកបតែក្នុងរូបាវចរៈភូមិប៉ុណ្ណោះណាកាមាវចរៈភូមិប៉ុណ្ណោះមានន័យថាចាប់ពីទេវតាចុះក្រោមមនុស្សហើយនឹងដេរឆានមិនអត់ទេ3ភេទហ្នឹងខ្ញុំស្ដាប់តន់ណានៅក្នុងពុទ្ធសាសនាលោកបាននិយាយពាក្យថាអធិភាវៈអរិយសភាវៈអ្នកបងសកភាវៈដែលយើងប្រែខ្មែរងាយថាភេទស្រីភេទប្រុសខ្ទើយណាគឺវាមាននៅក្នុងសារជាតិសត្វលើโลกហ្នឹងទាំងអស់ប៉ុន្តែនៅក្នុងកម្រិតពួកសត្វដែលជាកាមាវចរៈភូមិប៉ុណ្ណោះពពួកណាទៅពពួកទេវតាមិនថាទេវតាប្រភេទណាក៏ដោយគ្រុឌគន្ធពយក្សអសលកំភាន់ប្រភេទណាក៏ដោយហើយនឹងមនុស្សមនុស្សពួកសត្វណាក៏ដោយហើយនឹងអាទៀបជាមនុស្សយើងថាទៀបទៅចុះយើងវាស់វែងថាដូចថាយើងគ្រាន់បើកជើងអញ្ចឹងណាឆ្កែគោក្របីឆ្មាដេរឆាននរុអសូរកាយប្រែតស្បីថាប្រែតក៏មានញីឈ្មោះដែរបើយើងមិនដែរតាមមើលរបស់ដេរឆានយើងមើលបានមែនអត់ដេរឆានមានញីមានឈ្មោះញោមអាក្រុមពួកនេះពេលដែលយើងទៅឆែករាងកាយរបស់ពួកគេមើលញោមទៅឆែកមានន័យថាពុទ្ធសាសនានឹងមានបច្ច័យកទេសក្នុងការមើលឆែកមើលសារជាតិរបស់ពួកគេទៅយើងចែកបានថាពួកគេមានភាវៈកុកនេះ3ប៉ុន្តែចាប់ពីរូបាវចរៈភូមិឡើងប្រភេទពួកព្រំឡើងអត់មានទេតែមិនមែនព្រំអីតែខ្ទើយទេគឺអត់មានភេទទេណោះគឺអត់មានភាពជាស្រីជាប្រុសតែម្ដងមិនមែនមិនថាខ្ទើយអីទេមែនដូចខ្មែរយើងថាបើមែនស្រីប្រុសឯងខ្ទើយមែននេះខ្ទើយក៏ជាភេទមួយដែរគាត់ខ្ទើយក៏ជាភេទរបស់គាត់ដែរខ្ទើយគឺជាភេទមួយអត់ទាន់ទេខ្ទើយមិនមែនថាស្រីក៏មិនមែនប្រុសក៏មិនមែនតេទេមិនមែននេះខ្ទើយគឺជាមិនមែនស្រីមិនមែនប្រុសតែជាភេទខ្ទើយតែម្ដងភេទរបស់គេមកបាទណាគេថាអត់ផងអធិនៅបងសកភាពនៅក្នុងគម្ពីរអភិធម្មលោកនិយាយបែបហ្នឹងព្រោះលោកសលឹងឃើញអភិវៈទាំងអស់ហ្នឹងភាពទាំងអស់ហ្នឹងអាសារជាទាំងអស់ហ្នឹងវាមានដល់ពួកយើងហើយលោកចាប់ជាក្រុមជាក្រុមលោកឃើញថាក្រុមពួកយើងនេះមាន3ខ្ញុំមើលប៉ិតឬប៉ិតហើយសពថ្ងៃខ្ញុំមើលបានប៉ិតឬប៉ិតហើយអាទាំងអស់នោះមានតាំងពីពេលណាមកអាភាពជាស្រីជាប្រុសជាខ្ទើយនោះមានតែពេលយើងធំធាត់យ៉ាងហើយទេមានអវយវៈយ៉ាងអត់ទេមានតាំងពីក្នុងបដិសន្ធិនោះតាំងពីនៅក្នុងគ្រាប់ឈាមតាំងពីនៅក្នុងសំណើមទូចមួយដែលតូចជាងគ្រាប់ឈាមទៅទៀតមុននឹងមានគ្រាប់ឈាមវាមានសំណើមតូចទៅទៀតនៅក្នុងសំណើមឬថាគ្រាប់ឈាមទៅចុះអាត្មាប្រើពាក្យថាគ្រាប់ឈាមនៅក្នុងគ្រាប់ឈាមដែលជាតួបដិសន្ធិដំបូងអភិធម្មគឺជាមេរៀនដែលល្អឥតជាងពេទ្យណាទាំងអស់បានយកគ្រាប់ឈាមហ្នឹងវោវែងហើយឥឡូវគ្រាប់ឈាមមួយតំណក់ដែលផ្សំចូលគ្នារវាងស្រីហើយនិងប្រុសតើវាមានស្អីខ្លះជាគ្រប់គ្រងនៅក្នុងនោះលោកចែកឲ្យឃើញថាវាមានមហាភូតរូបវាមានឧបាទេយរូបអាចិតទឹកចិត្តអីហ្នឹងរាប់ជាអបោធាតជាមហាភូតរូបចំណែកក្លិនពណ៌រូបជាតិគេថាឧបាទេយរូបមិនត្រឹមតែប៉ុណ្្នឹងទេមានភេទរបស់វាផងអាក្របឈាមនឹងមានភេទផងតន់ណាញោមពេទ្យយើងសពថ្ងៃបើយើងយកតែក្របឈាមសំណើមតូចមួយទៅឆ្លោះមិនដឹងថាពួកគេអាចមើលបានដឹងថាភេទឬអត់ទេអាត្មាមិនច្បាស់ឬពេទ្យទេណា
ប៉ុន្តែយើងដឹងថាបច្ចេកវិទ្យាសពថ្ងៃគឺទំនើបម្យ៉ាងត្រង់ថាស្ត្រីស្ត្រីមានគួរចាប់ពីពេលណាទៅគឺអាចឆ្លប់ដឹងបានថាកូនប្រុសឬកូនស្រីមានអត់ជួនក៏មើលត្រូវជួនក៏មើលខុសប៉ុន្តែពុទ្ធសាសនាមើលតាំងពីក្របឈាមឡើងកុំបាច់ឯងកុំបាច់ក្របឈាមនឹងកធំធំប៉ុណ្ណាទៅជាស្អីសំបីនៅជាក្របឈាមតូចហ្នឹងណាក៏បានបែងចែកជាភេទឲ្យស្រេចច្បាស់យ៉ាងនិយាយអំពីមហាភូតរូបនិយាយអំពីឧបាទេយរូបប្រភេទរូបរូបធម៌ឥតប្រភេទរូបធម៌អាស្រ័យនិយាយអំពីនាមធម៌ប្រភេទចិត្តចិត្តសឹកដែលមានក្នុងនោះថែមទាំងនិយាយអំពីភេទនៃទួសៈក្នុងផងត្រឹមតែក្របឈាមមួយគេអាចញែកវាថាជាភេទអីទៀតផងពួកឡាយវីដេអូទៅនោះជលការមកគួយទៅរអីឆានទៀតញុំអញ្ចឹងភាវៈហ្នឹងវាមានតាំងពីនៅក្នុងពោះវាមានតាំងពីទូចពីអើយមកតន់វាមិនមែនមានតែពេលយើងចាញ់អវយវៈដូចថាយើងមើលទៅអាស្រ័យឯងប្រុសឯងយើងចំណាំថាអវយវៈមិនអត់មែនអញ្ចឹងឯងតន់ឯងហើយលោកប្រាប់អំពីមូលហេតុទៀតសំលួសួរថាហេតុអីបានជាក្របឈាមរបស់ស្រីនឹងផ្សោះផ្សំចូលគ្នាមិនក៏សัตว์មួយនឹងខ្លះជាភេទស្រីខ្លះជាភេទប្រុសខ្លះជាខ្ទើអញ្ចឹងក្រែងក្របឈាមនឹងដូចតែគ្នាតែមិនក៏ផ្សំចូលគ្នាហើយចេញជាអញ្ចឹងសំលួហ្នឹងហេតុអីគ្រាន់តែស្រីប្រុសបតកឈាមចូលគ្នាថាអញ្ចឹងចុះគាត់រួមភាពជាពុកម្ដាយរួមមេត្រីហ្នឹងហេតុអីបានជាក្របឈាមនឹងវាបំលែងទៅជាស្រីផងប្រុសផងខ្ទើផងអញ្ចឹងវិថីវិថីតើវារងអត្តពលស្អីបានវាអញ្ចឹងហើយលោកបង្ហាញហេតុផលទៀតផ្ញើវីដេអូនឹងឲ្យសាស្ត្រាចារ្យនឹងមើលផងអាមាប្រមាទទៅពួកសាស្ត្រានឹងវាយ៉ាងไรនោះមានត្រាស់អាចអីទេបន្លប់តែមានរៀនព្រះនរុអោកខាងមុខញុំសួរថាហេតុអីសួរថាហេតុអីហេតុអីបានជាក្របឈាមនឹងទៅជាអញ្ចឹងវារងអត្តពលអំពីបដិសន្ធិវិញ្ញាណស្អីទៅជាបដិសន្ធិវិញ្ញាណញុំនិយាយបែបងាយភាសាអ្នកស្រុកមានន័យថាបើនៅក្នុងពេលឥឡូវញោមរស់នៅក្នុងភាពជាមនុស្សចិត្តរបស់ពួកយើងទាំងឡាយណាដែលមានក្នុងពេលឥឡូវនេះវាឆ្លើយតបជាមួយអារម្មណ៍ខាងក្រៅនឹងវាល្អអាក្រក់ឆ្លើយតបទៅវាមានល្អវាមានអាក្រក់វាមានខ្មៅមានសមានក្តៅមានត្រជាក់ដែលភាសាពីធម្មគេឲ្យឈ្មោះថាចេតសធម៌តោះណាយើងរស់នៅសពថ្ងៃនឹងបើកភ្នែកបើកសមបើកអីយ៉ាងមកយើងប្រើប្រាស់អវយវៈទាំងឡាយហ្នឹងទទួលយកស្អីពីក្រៅចូលមកដូចជាអារម្មណ៍ហើយអាហ្នឹងវាឆ្លើយតបផាំងផាំងផាំងទៅពេលដែលវាឆ្លើយតបហ្នឹងដូចស្អីមួយទៅតកិច្ចស្អីមួយហ្នឹងវាបានជាស្អីមួយពូថោញុបបាគ្រោះម្ដាយអញ្ចឹងញុបបាគ្រោះម្ដាយញុបគប់ទៅជាងវាចេញជាអីប្រាវវាចេញជាប្រាវអញ្ចឹងផ្លូវចិត្តរបស់យើងដែលមានស្រេចស្រាប់ឆ្លើយតបចំពោះអារម្មណ៍វាបំលែងទៅជាស្អីមួយបែបទៀតដែលយើងហៅថាបាបនឹងបុណ្យដែលមានជាមួយយើងរាល់ថ្ងៃតួបាបនឹងបុណ្យនេះវាជាធាតុម្យ៉ាងដែលវាត្រូវតែបង្កបានជាផលម្យ៉ាងទៀតដូចក្របផ្លែឈើអញ្ចឹងដែលវាជ្រុះទៅលើដីហើយវាត្រូវតែបង្កើតកូនថ្មីអាចិតរបស់យើងដែលឆ្លោយទៅចំពោះអារម្មណ៍រហូតហ្នឹងវាមិនមែនកើតរលត់ហើយជាប់តែម្ដងទេវាជាប់តួមេវាប៉ុន្តែវាបន្សល់កូនទុកគេហៅថាបន្សល់ផលយ៉ាងឯងបានជាស្រីប្រុសទាំងឡាយនៅរួមគ្នាហ្នឹងក៏មានបដិសន្ធិវិញ្ញាណឡើងគឺមានតួនាមធម៌ដែលមាននៅក្នុងក្របឈាមហ្នឹងតែម្ដងដែលវា
ដែលដែលវាដែលវាដួចឡើងនៅក្នុងក្របឈាមហ្នឹងឧបមាថាកំណាត់ឈើពីរដែលអត់មានភ្លើងសោះពេលដែលយើងគួតគួតទៅភ្លើងវាមានតែតោះនេះវាមិនមែនលោតពីចម្ងាយទេអាត្មាឧបមាថាដូចគំនិតអីមួយដែលអាត្មានិយាយអញ្ចឹងវាមិនមែនវាមិនមែនគំនិតហ្នឹងវាលោតពីអាត្មាហើយវាទៅចូលអ្នករាល់គ្នាទេប៉ុន្តែក្បាលរបស់អ្នករាល់គ្នាខួររបស់អ្នករាល់គ្នាហ្នឹងគ្រាន់តែមានការនិយាយរបស់អាត្មាជាហេតុមានទម្លេងជាហេតុអាគំនិតហ្នឹងក៏ផុសផុលឡើងព្រួយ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 បដិសន្ធិគឺរបៀបចាស់មានត្រង់ទីវាតែម្ដងគ្រាន់តែមានអានេះជាហេតុចិត្តបនចិត្តបាបរបស់ពួកយើងទាំងឡាយនេះជាហេតុធ្វើឲ្យក្របឈាមរបស់ស្រីប្រុសដែលផ្សំគ្នាត្រូវលក្ខខណ្ឌឲ្យមានបដិសន្ធិវិញ្ញាណក៏ព្រោះតែក្របឈាមនឹងវារោគអត្តពលអំពីបដិសន្ធិវិញ្ញាណដែលបដិសន្ធិវិញ្ញាណនឹងវារោគអត្តពលអំពីបាបបុណ្យដូច្នេះជាហេតុដែលធ្វើឲ្យវាមិនដូចនេះទេនៅក្នុងអភិធម្មលោកនិយាយភាសាមេលោកនិយាយយ៉ាងខ្លីថាការបានកំណើតជាស្ត្រីឬអធិភាវៈដោយអំណាចកុសលដែរប៉ុន្តែជាកុសលដែលមានកម្លាំងខ្សោយជាងបុរសបរិស័កភាវៈកើតឡើងដោយអំណាចកុសលដូចគ្នាដែលមានអត្តពលជាងកុសលរបស់មនុស្សស្រីចំណែកភាពវិខ្ទើយគឺកើតដោយកុសលដែរក្នុងនាមជាមនុស្សប៉ុន្តែមានកម្លាំងខ្សោយជាងស្រីនិងប្រុសទៀតផងខ្ញុំក្រាបតាន់ហ្នឹងសួរថាលោកលោកដាក់អញ្ចឹងហ៎សក់សក់នឹកឃើញនិយាយអញ្ចឹងដាក់អញ្ចឹងកំណត់អញ្ចឹងខ្លួនឯងអញ្ចឹងមិនមែនទេបើព្រះអង្គកំណត់អញ្ចឹងមែនព្រះអង្គអយុត្តិធម៌មែនថាបានកំណត់អញ្ចឹងតែស្មើគ្នាមកទៅបើយើងជាព្រះមួយមានឥទ្ធិពលលើអ្វីគ្រប់យ៉ាងមិនគួរកំណត់ឲ្យខុសគ្នាទៅអីមែនអត់មិនមិនកំណត់ឲ្យដូចគ្នាទៅមកទៅចាំបែកខុសគ្នាទៅអីអាព្រោះតាភេទខុសគ្នាហ្នឹងឯងបានមានខ្ពស់ទាបបែកចែករើសអើងថាព្រះពុទ្ធអត់មានដាក់ឯងហើយក៏គ្មានព្រះណាមួយតួណាមួយមកដាក់រឿងនឹងបានទេធម្មជាតិនឹងវាកើតតាមដំណើរហេតុឯងយល់ទេឯងឃើញអញបយល់ហេតុមិញទេដែលក្របឈាមនឹងវាទៅជាអញ្ចឹងមកពីឯដើមទុនវាអញ្ចឹងដើមទុនវាអញ្ចឹងលទ្ធផលវាអញ្ចឹងហើយព្រះពុទ្ធអង្គយើងគ្រាន់តែជាគ្រូពេទ្យមួយដ៏អស្ចារ្យដែលជ្រាបច្បាស់បាលីនឹងព្រះអង្គគ្រាន់តែប្រាប់ថាវាអញ្ចឹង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 តាមដំណើរនឹងព្រះពុទ្ធបានដាក់ទេព្រះពុទ្ធឯណាទៅកំណត់ស្រីប្រុសនឹងដូចគ្នាការបានត្រាស់ជាពុទ្ធត្រូវទៅឈរក្រោមភេទជាមនុស្សប្រុសនោះពុទ្ធណាអ្នកដាក់បើពុទ្ធមិនដាក់ផងមិនក៏ទៅជាអយុត្តិធម៌កើតព្រះអង្គសំដែងឬអយុត្តិធម៌មិនក៏ទៅជារឿងអាងកើតបើព្រះអង្គមិនបានកំណត់ហេតុបច្ច័យនឹងផងនេះធម្មជាតិវារៀបចំអញ្ចឹងគ្រាន់តែប្រាប់ថាដំណើរវាអញ្ចេះអាចដឹងអាចប្រាប់ថាដំណើរវាអញ្ចេះដូច្នេះតើហេតុអីបានជាអ្នកឯងឃើញថាការរើសអើងនឹងកើតចេញពីពុទ្ធនឹងជាអ្នកកំណត់ទេបាទញោមជាអ្នកកំណត់វាសមមែនណាឧទោគេពោលថាមានព្រះមួយបង្កើតមនុស្សលោកដល់ពេលពូតយើងមកខ្លះក៏មានខ្លះក៏ក្រពូតយើងណាពូតយើងឲ្យមានពូតយើងឲ្យក្រពូតយើងឲ្យល្អពូតយើងឲ្យត្រង់យើងវាគួរតែអន់ចិត្តនឹងព្រះនឹងមែនថាបើព្រះអង្គអាចពូតអញ្ចឹងបានមិនក៏ពូតឲ្យខ្ញុំនឹងចាញ់គេរហូតអញ្ចឹងអយុត្តិធម៌ណាហើយអ្នកខ្លះកើតមកដើររើសំរាមតាមផ្លូវគ្មានណាគេឬមិនក៏ព្រះឯងពូតឲ្យបង្កើតមកអញ្ចឹងរើសអើកមែនញោមអាបើព្រះណាមួយមានឥទ្ធិពលក្នុងការបង្កើតអ្វីអ្វីបើព្រះអង្គនឹងបង្កើតមនុស្សស្មើយើងគួរនិយាយថាអយុត្តិធម៌គឺព្រះអ្នកធ្វើភាពឬអើងគឺកើតចេញពីព្រះនឹងជាដើមចំប៉ុន្តែពុទ្ធអង្គយើងឯណាទៅកំណត់អនុផលផងប៉ុន្តែតាថងនឹងប្រឡប់អ្នកស្ដាប់បត់ជើងតាថងនឹងខូចណាជាយាមឲ្យអ្នកស្ដាប់នឹងថាបើជាពុទ្ធមិនក៏ទៅរើអើងចឹងពុទ្ធណារើអើងឯងវាលងើខ្លួនឯងនេះលងើឲ្យប្រឡប់គេនោះប្រឡប់ទៀត
ញឹកញាប់វីដេអូឲ្យតាលងើនឹងមើលផងត្រាស្រុកណាបានព្រោះត្រាស្រុកខ្មែរបើបបាក់បន្តិចតាមើលបន្លប់ពេញទៅពេញដៃញោមមកប្រពុតគ្មានបង្កការរើសអើងអីចឹងទេព្រោះហេតុបច្ច័យរៀបចំនឹងវាអញ្ចឹងតាគ្រាន់តែប្រាប់ថាវាអញ្ចេះវាអញ្ចេះឲ្យឯងប្រាប់មូលហេតុឯងឯងទទួលយកបានឬអត់ឯងស្រេចតែឯងតាអត់មានកំណត់ពីណាឥឡូវយើងមកនិយាយតទៀតដោយសារថាភាពជាមនុស្សស្រីកើតឡើងដោយអំណាចកុសលនឹងវាខ្សោយថាខ្សោយចុះប្រើពាក្យថាខ្សោយទោះបីក្នុងកម្រិតកុសលដែរព្រោះការកើតជាមនុស្សសឹកកុសលហើយគាត់ថាវាខ្សោយណាវាមានខ្សោយដូចហ្គាម៉ូតូអញ្ចឹងខ្ញុំមើលតែចិត្តល្អរបស់ខ្ញុំអ្នកជួយគេមិនស្មើគ្នាទេខ្ញុំមានចិត្តជួយគេអ្នកខ្លះចង់ជួយជួយមែនសប្បាយក្នុងការជួយជួយអស់ពីពោះពីពងប៉ុន្តែអ្នកខ្លះជួយដែរប៉ុន្តែជួយលក្ខណៈស្មើស្មើដែលយើងបែងចែកថាធ្វើដោយឧបេខាវេទនាអ្នកខ្លះចិត្តបន់បោះគាត់នឹងកើតម្ដងគូថាអសង្ខារឹកគូថាខ្នាស់ខាងឯងដូចឯងខ្លាំងខ្លាហើយគូថាសភាពចិត្តនឹងវារស់រវើកណាស់ដែលយើងហៅថាសោមរស់វេទនាសបាយជួយគេហ្នឹងសបាយទៀតណាអ្នកខ្លះធម្មតាទេឃើញអត់ខ្ញុំទន់ទៅនឹងឯងដូច្នេះកម្រិតនៃកុសលទាំងឡាយវាមានទៀបមានខ្ពស់មានខ្សោយមានខ្លាំងក៏ព្រោះតែវាមានខ្សោយមានខ្លាំងចឹងឯងបានជាហេតុបង្កផលមកវាមានទៀបមានខ្ពស់តនេះអញ្ចឹងបានជាលោកប្រាប់តាមការពិតតាមដំណើរពិតថាអធិភាវៈកើតដោយអំណាចកុសលដែលមានកម្លាំងខ្សោយជាងអរិសភាវៈគឺគ្រាន់បើជាងឥឡូវខ្ញុំចូលមើលអំណះអំណាងជាក់ស្ដែងនៅក្នុងពុទ្ធសាសនាបានសម្ដែងទៀតខុសឲ្យត្រូវលោកនិយាយថាស្ត្រីទាំងឡាយគឺមានទុកជាងបុរសជាធម្មតាមានស្ត្រីទាំងឡាយមានទុកពីធម្មជាតិលើសបុរសជាធម្មតាទី1ទុករស់រឿងរាងកាយរបស់ពួកគេទន់ជ្រាយរាងកាយរបស់ស្ត្រីមិនអាចធន់ក្តៅត្រជាក់ការងារធ្ងន់អាកាសធាតុចំណីអាហារស្ថានទីលំបាកឲ្យដូចមនុស្សប្រុសទេប៉ិតឬមិនប៉ិតនោះមនុស្សស្រីទាំងឡាយមានភាពចាញ់ប្រៀបឬថាមានទុកច្រើនជាងនៅលើរូបរាងកាយរបស់នាងព្រោះតូតុនឬថាខ្សោយជាងមនុស្សប្រុសជាធម្មតាទី1ខ្ញុំមើលហើយយើងរៀនគិតហេតុផលហេតុដែលបានយ៉ាងណោះអាក៏ព្រោះតែក្របពូជវាដូចគ្នានោះហើយបើក្របពូជវាដូចគ្នាផលវាដូចគ្នាដែរឃើញទេយ៉ាងសក្តីក៏អីនៅមិនຕົកសោះពើទាំងគឺមកខ្ញុំទី1ខ្ញុំត្រាប់តរនេះទី1ស្ត្រីមានទុកជាងមនុស្សប្រុសជាធម្មតាទុកពីធម្មជាតិណាអត់និយាយពីទុកពីគេបង្កទុកព្រោះយើងដាក់ជុលឡានអីទេកំណើតកើតមករវាងទូរូបស្រីទីរូបប្រុសបើអាហារដូចគ្នាចំណីដូចគ្នាក៏នៅតែចាញ់ប្រៀបមនុស្សប្រុសដែរនេះជាស្ដីទុកដែលជាប់ដោយធម្មជាតិមានកម្លាំងខ្សោយជាងរាងកាយទន់ជាងនេះទី1ដែលយើងគិតថាអូបងអំពីក្របពូជំដូចគ្នាមែននោះឯងអធិភិវៈកើតដោយកុសលខ្សោយជាងបរិស័ទភិវៈខាងជាងឃើញទេដល់ពេលទុកទី2របស់ស្ត្រីគឺទុកព្រោះរោគប្រចាំកាយខ្ញុំដឹងថាស្ត្រីរោគប្រចាំកាយយ៉ាងម៉េចតបរោគអាយើងមានរោគខ្មៅគ្នារោគកាពះពវៀនណាកើតដែរប៉ុន្តែមនុស្សស្រីគឺមានរោគមួយដែលមនុស្សប្រុសអាចកើតទេខ្ញុំយល់ទេជាធម្មតាទេមនុស្សយើងតែស៊ីមិនតមកើតកាពះកើតពវៀនទឹកនោមផ្អែមដូចតែគ្នាទេអានឹងវាធម្មតាទេប៉ុន្តែមនុស្សស្រីគឺមានរោគប្រភេទខ្លះដែលមនុស្សប្រុសដេកសម័យគិតមិនអាចកើតបានស្បែកតែគិតចង់កើតក៏មិនអាចកើតបានសុំកើតជំងឺកើតបានដែរមែនឬអត់
រោគរបស់ស្ត្រីប្រចាំកាយចាញ់ព្រៀតទៀតតន់ណាដល់ពេលចំណុចទី3ផ្លូវចិត្តរបស់ស្ត្រីមានសភាពខ្សោយសុបិឆន្ទៈគួរខ្សោយឧត្តមគតិគួរខ្សោយសន្ទុះចិត្តគួរខ្សោយដែរឥឡូវអាត្មាមិននិយាយលម្អៀងតែអាត្មាលើកតួយ៉ាងខ្ញុំមើលរវាងអ្នកស្នេហាជាតិបើនិយាយពីបដូរបដាច់លះបង់ជីវិតខ្ញុំដែរឃើញស្ត្រីច្រើនអត់ឆន្ទៈក្នុងការធ្វើរឿងធំអីមួយឧត្តមគតិក្នុងការទូលលីសែងផែនដីឬធ្វើរឿងអស្ចារ្យមួយភាគច្រើនជាស្ត្រីនេះអត់ទេអ្នកដែលលើកដៃយ៉ាងបានភាគច្រើនជាស្ត្រីនេះអត់ទេអ្នកដែលអាចជំនះជួសភ្លៀងកែប្រែពិភពលោកបានភាគច្រើនជាស្ត្រីនេះអត់ទេផ្លូវចិត្តក៏ចាញ់អារូបរាងកាយនឹងក៏ទោទុនជាងរោគប្រចាំកាយក៏ច្រើនជាងពោពោះពោកូនរោគស្ត្រីប្រចាំដៅហើយរោគច្រើនណាស់ញោមអ្ហាយើងតាំងជាសំណួរសរុបសួរតាហេតុអីបានអញ្ចឹងអយុធធរទេអាថកតាថងហ្នឹងចោតព្រះទេអយុធធរមែនមិញតាឯងចោតព្រះផងទៅបើពុទ្ធសាសនានិយាយយ៉ាងដែរមិញចោតទៅហ្នឹងផងនេះផ្ញើតាថងផងបានតាថងមើលអាតាថងរៃហ្នឹងថ្មបាបតាថងហ្នឹងទៅបើគាត់កុំសាងហេតុកាច់មួពុទ្ធដីកាកុំនិយាយពីគាត់ដែរធ្វើឲ្យបើនិយាយតិចតិចតុនតុនយ៉ាងមែនប៉ុន្តែកាច់មួពុទ្ធដីកាបន្លប់មកនោះបានមកកណោសពថ្ងៃកំពុងបបួលអ្នកស្ដាប់គេទៅសូត្រធម៌អូមអូមគេមុនដែងធម៌គេសូត្រអូមអូមគេបូជាព្រំព្រំមាញ់អាអូមអូមនោះវាសាបូជាសេវៈអូមណាបាលីគេថាហូមពួកព្រាហ្មណ៍ពីដើមនោះគេដុតភ្លើងគេបូជាវិស្ណុវិអីរបស់គេនោះនៅណាទេគេហូមហូមហ្នឹងទៅឯនោះអូមអ៊ុយណមោពុទ្ធៈសៈរីកិរិយានមស្ការព្រះអីមិននោះមានសូត្រទេប្រមូលពុទ្ធសាសនឹងនោះមានទៅសូត្រអូមអូមឲ្យឆ្លាស់ទាំងអស់ចុះអ្នកបត់ជើងឲ្យខឹងតាអាត្មានេះអាត្មាថាយ៉ាងគេខឹងនេះគេថាយើងជន់បលិចឥឡូវជន់អីជន់ណាជន់ទៅណាពួកឯងខូចពេកឲ្យជន់មិនញុំយើងតាំងជាសំណួរសរុបថាហេតុអីបានជាស្ត្រីទាំងឡាយហ្នឹងមានសេចក្តីទុក្ខ៣យ៉ាងហ្នឹងលើសពីមនុស្សប្រុសប្រពន្ធជាអ្នកដាក់ទេឲ្យលំអៀងទេត្រង់ហ្នឹងអត់ទេធម្មជាតិវាអញ្ចឹងបដិថេរបានមិនថាស្ត្រីនឹងជាអ្នកសិក្សារៀនសូត្រចេះដឹងដល់កម្រិតណាក៏ដោយរឿងទី1គឺពួកគេទុនជ្រីផ្លូវកាយហើយអាទុនជ្រីផ្លូវកាយនឹងជាហេតុធ្វើឲ្យទុកច្រើនចាញ់ខ្យល់ចាញ់ភ្លៀងចាញ់លងាចាញ់តិចក្តៅចាញ់ការតស៊ូចាញ់ក្តីអត់ធន់មួយណាដល់ពេលទី2រោគរបស់ស្ត្រីដែលមានប្រចាំកាយដែលបរិបមាននេះចម្លែកទេខ្ញុំជាមនុស្សស្មើគ្នាមិនក៏មិនក៏ស្ត្រីមានរឿងអយុត្តិធម៌មែនត្រូវឈឺចាប់ច្រើនជាងនោះប្រុសឃើញទេឯចំណាយឆន្ទៈខ្ពស់ខ្ពស់គំនិតមុតស្រួចឧត្តមគតិដំបកោដូចតសខឿនគឺមិនត្រូវមានក្នុងរុស្រីទេរុស្រីកម្រធ្វើការងារធំខ្ពស់បានមិនមែនពិភពលោកគេរើអើងទេប៉ុន្តែមកពីអញ្ចឹងយ៉ាងបានមេដឹកនាំអ្នកកម្ពូលកម្ពូលទាំងឡាយនឹងកម្រមានស្រីណាហើយតកើតស្រីមួយពេលគេមិនសូវទុកចិត្តទៀតមេដឹកនាំហានណាគេមិនឲ្យកើតស្រីទេដូចអាមេរិកអញ្ចឹងអត់ជាប់ទេកុំសង្ឃឹមថាជាប់វាឡើងនៅប្រទេសធម្មតាលោកសេរីធម្មតាបើថាប្រទេសដឹកនាំធម្មធម្មកម្រអាពួកអរំរបស់មនុស្សមនីហ្នឹងមិនដឹងជាណានាបង្រៀនឲ្យអរំមកកើតឡើងដូចថាឃើញថាបរោះត្រូវរឹងពឹងជាងចុះចិត្តរើសថាបរោះគេតន់ហ្នឹងយ៉ាងបានជាមូលហេតុថាស្ដេចចក្រពត្តិគ្រប់គ្រងពិភពលោកទាំងមូលខ្ញុំគិតមើលគួរជាមនុស្សស្រីអត់ស្ដេចចក្រពត្តិមួយដែលមានអំណាចគ្រប់គ្រងផែនដីទាំងមូលតើគួរជាមនុស្សស្រីទេ
ស្ដេចនៃបណ្ដាទេវតាទាំងឡាយធំធំទាំងដែលហៅទៅតំណែងនាយករដ្ឋមន្ត្រីគួរជំនួសស្រីទេគួរទុកចិត្តបានទេឥឡូវអាត្មានិយាយដេញហ្នឹងមូលហេតុមួយហ្នឹងមិនមែនប្រពន្ធអ្នកដាក់អីទេដោយសារភាពជំនួសស្រីហ្នឹងកើតដោយកុសលមានកម្លាំងទៀតជាងក៏ជាហេតុធ្វើឲ្យផ្លូវចិត្តរបស់ពួកគេมันអាចមុតស្រួចហើយពេលដែលផ្លូវចិត្តហ្នឹងมันអាចមុតស្រួចក៏ជាមូលហេតុដែលស្ត្រីมันអាចបំពេញនៅបារមីទាំង30ដុតតឹងរឹងដែលជាបដិបទាននាំបានត្រាស់ដឹងជាប្រពន្ធបានញោមអាត្មានិយាយទៅរឿងទៀនមួយចុះទៀននៅបារមី30និយាយតែមួយការថ្វាយទៀនមាន3ដំណាក់អាចយើងមានចិត្តឲ្យបាយឲ្យទឹកឲ្យនំចំណីផ្ទះសំបែងឲ្យនៅកោឲ្យដីឲ្យធ្លីអស់ពីខ្លួនទៅគេហ្នឹងនៅក្នុងកម្រិតត្រឹមតែទៀននេះចិត្តហ្នឹងបើសិនបើចិត្តចិត្តណាឡើងដល់កម្រិតមួយគេថាអញកាត់ដៃឲ្យគេក៏បានដែរខ្វេះភ្នែកឲ្យគេក៏បានដែរឲ្យតែឯងបានជាណៃឈឺចាក់អីខ្ញុំអាណិតខ្លាំងខ្ញុំបេះសាច់យកព្យាបាលឲ្យតោះតែចិត្តឡើងដល់កម្រិតហ្នឹងចូលឧបបារមីញោមមកទៅតាទី2ហ្នឹងទាំងប្រុសទាំងស្រីឥឡូវគឺអត់កើតហ្នឹងកុំនិយាយរឿងប្រុសស្រីអីនិយាយទាំង2ហ្មងអាទី2ហ្នឹងធ្វើកើតទេណាខ្ញុំតិចថាធ្វើបានចុះអាត្មាគាត់ធ្វើទេណាតិចថាញោមណាមកសុំដៃព្យាបាលរោគអត់ទេកលាញ់ដៃទាំងងំទៅកាត់ដៃខ្ញុំឯងតែមើលហោនៅមានអាទី3ដែលយើងគួរផ្លិចអាទី3ជីវិតដែលហើយទៅសំបីត្រឹមតែគិតដល់បាយទឹករបស់គេបើគួរគិតថាអ្នកឯងអត់បាយខ្ញុំវេទនាឃើញអ្នកឯងអត់អីស៊ីនេះយកជីវិតខ្ញុំទៅស៊ីក៏ធ្វើបានដែរណាប៉ណ្ណោះហើយប្រពន្ធធ្លាប់ប្រាប់ថាការបំពេញកន្លងមករបស់បងហ្នឹងគ្រាន់តែខ្វេះភ្នែកដើម្បីគេនឹងច្រើនដូចក្របកាយយើងមើលទេគ្រាន់តែអាកកងាប់ដើម្បីជាតិមាតុភូមិដើម្បីអ្នកដតីហ្នឹងឈាមនឹងច្រើននេះមហាសមុទ្រទៀតកន្លងមកខ្ញុំគិតថាស្ត្រីធ្វើបានដែរអីបើញោមណាឆ្លៅចង់ឈ្នះណាឆ្លៅយកតគួអេតាប្រុសធ្វើបានរឿងអីស្រីធ្វើមិនបានខ្ញុំមើលស្ត្រីឥឡូវណាធ្វើបានកុំថាដល់ទាំង3យើងតាំងជាសំណួរសួរទៀតពុទ្ធសាសនាសិក្សាពីហេតុផលថាតែបានស្ត្រីធ្វើមិនបានថាមកពីរូបរាងកាយរបស់ពួកគាត់ពូជរបស់ពួកគាត់ហ្នឹងវាធ្វើឲ្យចិត្តរបស់ពួកគាត់មិនអាចទៅចង់ទេខ្ញុំស្រីស្រីខ្ញុំឆ្លើយខ្ញុំឆ្លើយទៅត្រង់ខ្ញុំធ្វើការអត់ខ្ញុំឆ្លើយយកគួរណាឆ្លើយតាមរំពើធ្វើការអត់នោះខ្ញុំធ្វើការទេខ្ញុំមើលក្នុងជាតិកំណើតព្រះអង្គវេសន្តរមួយគឺជេរពេញនគរមានអាយុលវិបងឲ្យទានរហូតដល់អ្នកនគរតម្លាក់ពីតំណែងយើងនោះក៏គេតម្លាក់ពីតំណែងទីចប់បាត់គេបដិញ្ញចេញពីកោគេជេរចាក់ច្រាស់ទៅតាមផ្លូវហ្នឹងគេសុំយានជំនិះទៀតអាចជិះទៅតាមផ្លូវដើរផ្លូវគេសុំទៀតឲ្យទៀតតើនៅព្រៃនោះស្រឡាញ់កូនស្រឡាញ់ប្រពន្ធសង្ងំណាស្រឡាញ់កូនកូនអារបស់ដែលស្រឡាញ់ផុតក៏លះបានដែរបើដែលចិត្តលះវាធំណាស់ស្រឡាញ់គឺស្រឡាញ់តែប៉ុន្តែដែលស្រឡាញ់ចិត្តលះនោះវាធំពេកវាលុបទៅលើការស្រឡាញ់ហ្នឹងអូថោខ្ញុំមានលុយខ្ញុំស្រឡាញ់លុយអត់ស្រឡាញ់ទេប៉ុន្តែហេតុអីបានខ្ញុំចេះចែកលុយគេស្រឡាញ់ឯងចែកបានមកវាចិត្តចង់ឲ្យនោះវាធំស្រឡាញ់ម៉ូតូស្រឡាញ់ឡានស្រឡាញ់លុយប៉ុន្តែពេលឃើញគេវេទនាមិនឲ្យលុយគេថាមកវាក្តីអាណិតនោះវាធំបានវាធ្វើកើតប្រពន្ធកូនស្រឡាញ់ប្រពន្ធស្រឡាញ់កូនដែរប៉ុន្តែអាចិតលះបងនឹងវាធំម្យ៉ាងអាទឹកដៅខ្ពងខ្ពស់ណាការតម្កល់ចាប់ថាត្រូវទៅបានជាប្រពន្ធលើកដៃអញ្ចឹងណាត្រូវទៅធ្វើឲ្យបាននឹងវាធំដូចនេះបានធ្វើចុងកើតណាបើដូចតែយើងនេះណាទៅលះប្រពន្ធឲ្យគេនោះឃើញថាជារឿងឈួតលីលាទៅវិញពួកគ្រប់នេះវាស្រឡាញ់ណាស់ឃើញអត់នោះ
អញ្ចឹងខ្ញុំធ្វើបានអត់ខ្ញុំចេញពីព្រៃទៅនៅព្រៃម្នាក់ឯងបដិបទាខ្លះត្រូវនៅក្រោមដើមឈើហាលខ្យល់ហាលភ្លៀងបូរភពដល់ស្លឹកឈើអញ្ចឹងលះសម្បត្តិជាសិទ្ធិចូលទៅនៅព្រៃនៅក្រោមដើមឈើណាបេះតែស្លឹកឈើនឹងទេធ្វើបលែអត់ទៅបណ្ដាទេអញចង់ចង់ឡើងរាប់កំភ្លុះខ្ញុំគាត់ថាស្ត្រីធ្វើកើតដែរខ្ញុំឆ្លោយពួកដែលត្រូវការព្រះស្រីទាំងឡាយហ្នឹងមិនមែនចុកចុកត្រាស់ទេណាមុនត្រាស់ក៏មានប្រតិបត្តិដែរអាបារមី30នោះឯងធ្វើបានឯងត្រាស់ចុះឯងធ្វើកើតដែរអត់ទេខ្ញុំយើងតាំងជាសំណួរតើដែរថាហេតុអីបានជាបរោះធ្វើបានហើយស្ត្រីមិនធ្វើបានហើយក៏មិនមែនគ្រប់ប្រុសដែរណាញោមមើលមើលរាងកាយរបស់ពួកគេគឺជាមូលដ្ឋានមួយក្របពូជរបស់ពួកគេជាមូលដ្ឋានមួយដែលធ្វើឲ្យចិត្តនឹងខ្ពស់ទៀតចិត្តមនុស្សប្រុសវិមុតជាងស្រីអញ្ចឹងញោមយល់ទេសួរប្រពុតជាអ្នកកំណត់ទេចិត្តថាសំដែងព្រះស្រីអត់មានទេមិនក៏រើសអើភេទមិនញោមសួរត្រង់បើមានព្រះស្រីត្រាស់មិនញោមទៅពេះអត់និយាយមែនមានព្រះស្រីមួយត្រាស់ដើរចូលស្រុកខ្មែរញោមទុកចិត្តអត់អូយលោកថាស្ត្រីមែនគាត់ត្រាស់ជាប្រពុតអើយយាងមកសុបិតកុំថាឡើយដល់ជ្រះថ្លាទឹកចិត្តរបស់ខ្ញុំយកទឹកចិត្តអត់ស្រីដូចគ្នាខ្ញុំឆ្លោយខ្ញុំជ្រះថ្លាខ្ញុំធ្ងន់ចិត្តទេឃើញអត់ទេញោមមកសុបិតថាស្ត្រីដូចគ្នាក៏អរំប្រាប់បែបនោះដែរតើនឹងជាការរើសអើងដែរទេថាអត់ទេធម្មជាតិវារៀបទៅអញ្ចឹងប្រពុតឯណាទៅអ្នកកំណត់អត់ទេញោមតទៀតមូលហេតុទី1ដោយសារក្របពូជរបស់ពួកគេមិនដូចគ្នាក្របពូជនៃស្ត្រីជាហេតុធ្វើឲ្យផ្លូវចិត្តរបស់ពួកគេមិនអាចមុតស្រួចដល់ពេលមូលហេតុទី2ដូចបាននិយាយយ៉ាងដូចបានមិននិយាយមិនខ្លាចយ៉ាងថាការបានត្រាស់ជាប្រពុតត្រូវដើរតាមបដិបទាមួយដែលវាឧក្រិដ្ឋខ្លាំងណាស់ដូច្នេះកុំថាឡើយមនុស្សប្រុសសម្រាប់កុំថាឡើយមនុស្សស្រីដើម្បីតែប្រុសហ្នឹងក៏ធ្វើបានដែរកម្រណាស់យូរយូរមានមួយទេពុទ្ធអង្គយើងដូចក្របខ្សាច់មួយដែលខ្ញុំច្បិចពីខ្សាច់សារាអញ្ចឹងវាខ្សាច់សារាខ្ញុំច្បិចក្របខ្សាច់មួយហើយខ្ញុំយកទៅបោះលើខ្សាច់ហ្នឹងមនុស្សយើងដូចក្របខ្សាច់ហ្នឹងអាយពុទ្ធយូរមានមួយចុះមិនមែនជាធ្វើបានទេណាមិនមែននឹងឃើញត្រាស់ត្រាស់ព្រះខ្មែរត្រាស់ទៅចង់ត្រាស់បាភ្នំត្រាស់តាកែងណាសាស្តានោះត្រាស់ដែរព្រះសាស្តាដែរបុព្វតព្រះអង្គដល់ចម្រើនកូនចៅគេហើយអញ្ចឹងនៅថ្ងៃហៅតថាគតឲ្យគាត់គេត្រាស់ដែរនំពីដើមក្មេងពីលក្មេងឆ្លើយតាស្រាស្រីវិញទៅទុកទៅគាត់ហ្នឹងគាត់ប្រាប់អញ្ចឹងថ្ងៃមួយគាត់អង្គុយក្នុងឡានអត់សុខគាត់ stress គាត់ក៏ពិចារណាស្អីទេសតពលធរត្រាស់ទៅឥឡូវនំអាត្រាស់គេនំហើយបដិសេធបារមីចោលទៀតនិយាយអំពីការបិញបារមីជឿអត់បានការទេខូចអញ្ចឹងនឹងចូលមកបន្លប់ហ្នឹងមិនមកចូលមកចម្រើនទោះបីនិយាយធោះក្នុងលក្ខណៈធ្វើឲ្យចិត្តមនុស្សរៀងស្ងប់ស្ងាត់អីចឹងដែរប៉ុន្តែលក្ខណៈប្រខូចលក្ខណៈបន្លប់ទៅអញ្ចឹងបន្លប់ទៅរឿយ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 ចាំមើលថ្មមានពេលថ្មនិយាយច្រើនទេដោយសារមិនទៅមានពេលហើយមិននិយាយប៉ុណ្ណឹងនិយាយទៀតនៅមានរឿងច្រើនទៀតញោមមូលហេតុទី2ដោយសារបដិបទាដែលនាំឲ្យបានភាពជាប្រពុតនឹងវាលំបាកពេកបើញោមឆ្លើយដើម្បីការពារញោមខ្លួនញោមចេះតែឆ្លើយបានអញក៏ធ្វើបានដែរអញស្រីញោមធ្វើកើតដែរ30នោះណាតែមួយនឹងកើតផងនងជាមូលហេតុដែលថាស្រីមិនអាចទៅរួចទេតាន់ហ่าមូលហេតុទី3ស្ដាប់ឲ្យតាន់ណាភាពជាប្រពុតបើយើងធៀបជាមួយសត្វដទៃដទៃចាត់ទុកថាជាសត្វដែលខ្ពស់ជាងគេហើយទោះបីតែរូបរាងកាយក៏ល្អជាងគេកម្រិតផ្លូវចិត្តកុសលដើមទុនបើនិយាយពីដើមទុននេះដើមទុនក
ខ្ពស់ជាងគេហើយអូថតដើមទុនរបស់សัตว์នឹងមានដល់កម្រិត100ប្រពន្ធដល់100ហើយពួកយើងត្រឹម7ត្រឹម8ត្រឹមអីយ៉ាងចុះថាយ៉ាងចុះ5 6ដេញចុះក្រោមខ្ពស់បំផុតត្រឹម100ប្រពន្ធដល់ credit 100ហើយដូច្នេះជាមូលហេតុមួយថាត្រូវតែបានភាពជាមនុស្សប្រុសព្រោះរាងកាយរបស់មនុស្សប្រុសវាសាងដោយកុសលដែលខ្ពស់ជាងមនុស្សស្រីបើប្រពន្ធបើភាពជាប្រពន្ធត្រូវតែបំពេញបារមីដល់ត្រូវតែបំពេញដើមទុនដល់ credit 100ដូច្នេះវាត្រូវតែប្រើរាងកាយជំនួសប្រុសតើនេះអាត្មាឧបមាថាអ្នកចម្បាំងអ្នកចម្បាំងមានច្រើនប្រភេទចម្បាំងព្រួនចម្បាំងខែលចម្បាំងដាវចម្បាំងកំភ្លើងចម្បាំងអីចឹងមកចម្បាំងដំរីចម្បាំងសេះប្រសិនបើអ្នកចម្បាំងណាដែលទុកថាខ្លាំងបំផុតមានន័យថាអ្នកហ្នឹងចេះសិល្បៈអស់ហើយទាំងក្បាច់គុណទាំងសិល្បៈស្អីក៏ចេះតែខ្លាំងជាងគេទាំងអស់បានហៅថាខ្លាំងខ្ញុំមើលពុំនៃរាងកាយរបស់សត្វលោកភាពជាមនុស្សស្រីប្រុសខ្ទើយរវាងសបករាងកាយទាំង3ហ្នឹងសបកមនុស្សប្រុសគាត់បានជាអញ្ចឹងបើប្រពន្ធជាបុគ្គលដែលសមបារមីដល់កម្រិតមួយខ្ពស់បំផុតតើគួរតែប្រើសបកមួយណាសបកស្រីអត់ទេសបកមនុស្សប្រុសហ្នឹងហើយខ្ញុំសម័យមើលប្រពន្ធស្រីត្រូវមានរដូវផងមានកូនផងមានគွာផងឧទាហរណ៍យ៉ាងចឹងនៅមួយប្តីមានគွာមានកូនហើយស្ត្រីមួយផងនៅព្រៃចេញដៃធွာបយលគេខ្ញុំគិតថាមិនសัตว์លោកទទួលទេនិយាយលេងលេងអាហ្នឹងនិយាយហេតុផលលេងលេងហ្នឹងសัตว์លោកទទួលទេសមណៈព្រាមដែលជាមនុស្សប្រុសទាំងឡាយមានសតិបញ្ញាខ្ពស់ជាងទទួលអត់ពួកគេដែលរឹងមាំជាងទទួលទេអញ្ចឹងបើភាពជាប្រពន្ធជាមនុស្សស្រីតើទៅក្រោបសង្កត់គេបានទេទៅប្រើអត្តពលក្នុងការទូមានព្រំដែលជាសัตว์ខ្ពស់កើតទេសัตว์មានសក្តិមានយុទ្ធទៅរួចទេពួកនោះទទួលទេអត់ទេសម្បីតញោមនោះមិនទទួលផងអ្ហាយើងនេះណាយើងជនធម្មតានោះមិនទទួលផងបុត្រីនោះសំនួរសួរថាក្រៅមូលហេតុទាំងអស់ហ្នឹងភាពជាមនុស្សភាពជាប្រពន្ធត្រូវតែជាមនុស្សប្រុសតើប្រពន្ធអ្នកដាក់ដែរមែនប្រពន្ធអ្នកកំណត់ទេថាអត់ទេធម្មជាតិនោះវារៀបទៅអញ្ចឹងប្រអងគ្រាន់តែចង្អល់ប្រាប់ថាមូលហេតុយ៉ាងហេតុយ៉ាងដូច្នេះតើគួរដែរទេដែលយើងចោទថាប្រពន្ធហ្នឹងសម្ដែងយ៉ាងអកតេឬក៏ថារើសអើងហ៎មិនគួរលើកអីតស្រីប្រពន្ធអត់មានជាស្រីទេខ្ញុំហើយខ្មែរយើងអត់មានប្រវត្តិត្រាស់អង្គប្រពន្ធស្អីទេខ្មែរយើងគ្រាន់តែថាធ្លាប់មានស្ដាច់មួយដែលយើងជាថ្លាចំពោះព្រះអង្គហើយមានខ្សែស្រឡាយដែលយើងយល់ថាជាប់អតិទេពអីចឹងណាដូចខ្សែស្រឡាយនេះអីចឹងទៅមិនដឹងជានេះមែននេះអីផងមិនដឹងយើងក៏គោរពស្ដាច់នេះគេនេះគេអីចឹងទៅរូបតំណាងរូបអីខ្លះក៏ស្ដៀងទៅស្រីអីចឹងទៅចំណែកពុទ្ធបដិមាកដែលយើងធ្វើនឹងធ្វើក្នុងរចនាបថខ្មែរដោយសារយើងជាខ្មែរយើងធ្វើរចនាបថបែបយើងទិញបែបយើងគេយកមកធៀបគ្នាណាប្រពន្ធតែមួយហ្នឹងរូបបែបធៀបផ្សេងរូបបែបខ្មែរផ្សេងភូមិផ្សេងថៃផ្សេងគ្នាដល់ពេលខ្មែរយើងមានរចនាបថមួយបែបដែលមើលទៅតម្រង់រឿងទុនភ្លុនតែខ្ញុំច្រឡំថានោះជាព្រះអីជាព្រះស្រីអីមែនទេក្រមតាកែងក្រមអីហ្នឹងដើរបន្លប់តែអញ្ចឹងវាបន្លប់ពេញបានមកកណ្ដោដែរនៅពេលត្រូវជាមួយសាស្ត្រានោះរកគ្នាចឹងសាស្ត្រានោះខាងបន្លប់3ដកអាគាត់នេះខាងបន្លប់3ដកអាកៀងខាងបន្លប់កោវត្តបន្លប់ពេញហ្នឹងឯងពួកអំពលនេះខាងបន្លប់យោបាយហ្នឹងក្មេងៗគាត់ទៅអីយោបាយណាគេឲ្យយើងសាលាក្រសួងខ្លះខាងបន្លប់យោបាយលោកក្រសួងក្មេងៗឲ្យគាត់ទេយោបាយក្នុងសាលាហើយចុះពួកអ្នករៀនសកលវិទ្យាល័យរៀនមុខវិជ្ជាសាស្ត្រយោបាយតែរៀនអីវិញស្រុកគេផ្សេងផ្សេងរៀនវាអីនយោបាយត្រូវរៀនក្នុងសាលាខ្ញុំនយោបាយត្រូវរៀនក្នុងសាលាត្រូវអត់មានហាមប្រាមទេ
ដល់ពេលដោយសារការប្រឡំអញ្ចឹងធ្វើឲ្យក្មេងៗខ្លះនិយាយរឿងយោបាយក្នុងក្រុមក្នុងសាលាបាននេះនិយាយទៅមើលទៅមុខទៀតទៅបែរគ្រូក៏មើលមុខហ្នឹងមិនគិតយកបានគេឆ្ងល់និយាយពីអីឥឡូវបើនិយាយពីសង្គមជាតិរបស់ខ្លួននិយាយពីស្អីនឹងទៅនឹងប្រឡំមកបែកទៅប្រឡំថានយោបាយហ្នឹងគួរកិច្ចឯអ្នកទេសនាប្រឡំវិញប្រឡំថាភាពជាមនុស្សលោកហ្នឹងគួរនៅតែបញ្ញត្តិទៅទៅវិច្ចប្រវិច្ចទៅតាមគួរអស់ចោលស្រុកចោលទេសចោលកឹតខុសត្រូវអស់បញ្ញត្តិទៅនោះបន្តដល់ទេអត់ទេខ្យល់អាបញ្ញត្តិទៅស្រុកខ្យល់ទាំងអស់វាបានអីទេឲ្យឃើញថាប្រទេសជាតិរបស់ខ្លួនគួរកិច្ចឯនោះគួរបញ្ញត្តិទៅឯនោះដូចសម្រាមចឹងឯនោះដូចឋានសួគ៌បន្តដល់ទេនិយាយថាតោងនោះមិនដល់ទៅឯនេះគុំទុំរបូតងាប់បាត់ឋានសួគ៌គុំបាននៅពីនគុំដល់នរោគគុំប្រោមចុះជាក់ស្ដែងរស់ក្នុងនរោគបារោយគុំហ្នឹងគេប្រឡប់ទៅចុះប្រឡប់ទៅប្រឡប់មកហើយតែគេប្រឡប់បានវាក្តៅចិត្តនឹងប្រឡប់បាននេះស្អីនេះស្អីយើងស្អីចំណូលរៀនទេបាទនិយាយបញ្យលហេតុផលមានក្បួនច្បាប់តម្រាត្រឹមត្រូវបញ្យលហេតុផលអាចអត់នោមអត់យកចិត្តទុកដាក់ណអាគ្មានបញ្យលអីទេដោយតែតាមជឿជាមួយនឹងតាមអាត្រឹមត្រូវមានក្រសួងមានស្ថាប័នគេរៀនគេសូត្រមានការទូស្គាល់មានការសង្គីជានីមានប្រទេសពិភពលោកគេរាប់រងនឹងអត់រវល់ទេទៅកាយដុំថ្មទៅរោគអ្នកនៅក្នុងរងក្នុងព្រៃទៅសួរដូចពាក្យអញ្ចឹងវចនានុក្រមដាក់ជូនណាត់ខំធ្វើចង្ងប់ចង្រោះអត់យកជាការដល់ពេលទៅលើតាកៀងនឹងមនុស្សតសាយភាសាសារៈធុរៈកុសាររៈធុរៈទុសាធុសាធុវិញហ្នឹងយីប្រយ័ត្នយ៉ាប់យ៉ាងនោះទៅយុរ៉ុបត្រីចេញច្បាប់មកពួកណាអញ្ចឹងហើយមកដាក់បដៅមានតែបដៅទេបានចាត់ការបានមានទូមានគ្មាននិយាយណាកើតទេពួកនេះប្របាក់មែនទេខ្ញុំនឹងលេសាទូខ្ញុំសូវចូលចិត្តស្ដាប់អាត្មាក៏ដឹងដែរថាការនិយាយរបស់អាត្មាខ្ញុំទៅចិត្តស្ដាប់ប្រមាណពួកយើងនិយាយរបៀបចឹងបើនៅពួកបានខ្លះតែបើមិននិយាយចឹងតែនិយាយយ៉ាងម៉េចនិយាយឲ្យលួយលួយខ្ញុំយល់កាត់ដែរបើមិនបញ្យល់ហេតុផលហ្នឹងគ្រាន់តែប្រាប់ថាញោមហ៎ដែលប្រពុតថាមនុស្សប្រុសប៉ុណ្ណោះបែបអាចត្រាស់ជាពុតក្នុងភាពជាប្រុសមកពីកពីថាចឹងខ្ញុំគិតថាម៉េចឥឡូវនិយាយតែចឹងកពីថាចឹងហ៎អីសភៅថាចឹងហ៎អាត្មាមិនទៀតជឿទៅចឹងហ៎ឬថាញោមហ៎កុំគិតគេថាអីថាទៅយើងចេះទៅចឹងហ៎មិនម៉េចបានមិនបញ្យល់ចឹងឥឡូវប៉ណ្ណឹងសិនចុះខ្ញុំអាត្មាដើរផ្លូវទេអាត្មានៅក្រៅនៅខាងហាងកាហ្វេដល់ពេលចឹងអាចប្របាក់និយាយតិចចាំមើលមានពេលក្រោយចាំបញ្យល់ទៀតនេះនេះចំណោទត្រង់ថាថាប្រពុតនឹងមានសេចក្តីស្អីបើប្រពុតអង្គយើងកើតមកដើម្បីមហាជនចឹងព្រះអង្គដូចឆ្នាំចឹងហើយយើងកើតរោគសោះនេះទៅជាប់លក្ខខណ្ឌហេអញកើតរោគមែនឆ្នាំក៏ឆ្នាំទៅតែឆ្នាំនឹងមិនកើតនៅក្រោមផ្ទះអញទេអញលេបទេណាអញទៅចិត្តងប់ចឹងហេគឺថាយើងងឹតឲ្យប្រពុតដោយព្រះតិតចឹងអេព្រះតិតនោះមិនព្រះតិតអញណាអញយកទៅបលឺនឹងចឹងហេអត់ទេញោមបើញោមមានឧបាទានណាបើញោមបើកើតឧបាទានឬគឺជាតិនិយមបើកើតឲ្យត្រូវថាប្រពុតរបស់យើងនេះមកប្រពុតនិយាយមិនប៉ះឡើងរបស់ខ្ញុំហ្នឹងអញ្ចឹងទៅល្អជាងបងនឹងនិយាយទៅទៅឥឡូវបងអញឲ្យអញពេញចិត្តអញយកញ៉េះវិញត្រូវជាងវាសំខាន់ត្រង់ថាប្រយោជន៍ណាញោមកុំមានអាកំណត់ខ្លីកប៉ិចខ្មែរដូចបរាំងអាត្មាបង្ហើបបន្តិចបរាំងហ្នឹងយួនការបរាំងគ្រប់ក្រងយើងហ្នឹងបរាំងកសាយួនឲ្យឆ្លាតជាងប៉ុណ្ណឹងឆ្លាតនៃអីណាហើយបរាំងយួនគេមើលឃើញត្រូវគ្នាគេថាម៉េចគេមើលឃើញច្រើនចំណុចប៉ុន្តែគេមើលឃើញមួយថាពូជខ្មែរហ្នឹងគឺពូជដែលមិនចូលចិត្តផ្លាស់ប្ដូរចូលចិត្តរស់កត្រោកត្រោកមិនចូលចិត្តផ្លាស់ប្ដូរទេអ្វីដែលវាថ្មីអ្វីដែលវិវត្តដើម្បីចម្រើនហ្នឹងអត់ចូលចិត្តទេនឹងអាកំណត់ចឹងអាកំណត់ទាំងឡាយចឹងព្រះអញតើព្រះខ្មែរឯងមានរឿងស្អីខ្លះឯងនិយាយមើល
ព្រះខ្មែរឯងហ្នឹងស្អីខ្លះមើលបង្ហាញតិចឲ្យវាតែចាស់តែចង់តិចមើលអត់ក្រៅពីប្រមូលទៅស្ពះដឹងធ្វើស្អីតែមុខមាត់ខ្ញុំទាំងនៅណានិយាយ10អ្នកមិនត្រូវគ្នាបងខ្ញុំអាចកំណត់អញ្ចឹងបើសិនជាយើងមានកំណត់អញ្ចឹងយើងបិទហ្មងចុះកំណត់អ្នកប្រាជ្ញលោកខាងឡាច់គេមែនជាតិយើងផងថាគេបង្រៀនយើងកើតអត់នយោបាយលោកសេរីអញ្ចឹងយើងមានចេះពីណាគេបង្រៀនយើងហ្នឹងនីតិរដ្ឋអីអញ្ចឹងរដ្ឋធម្មនុញ្ញយើងចម្លងពីប្រទេសគេហ្នឹងរដ្ឋវេនីក្រមវេនីយើងហ្នឹងមានធ្វើបានណាចម្លងពីជប៉ុនមកហ្នឹងហើយចុះបើយើងអង្គុយតែប្រកាន់អញ្ចឹងឯងបោះជប៉ុនហ្នឹងមិនបើអាញ់ផងបានច្បាប់ណាប្រើក្នុងប្រទេសរបៀបគ្រប់គ្រងជំនួយអីគេហ្នឹងសម្រាប់ប្រទេសហ្នឹងរបបគ្រប់គ្រងយើងសពថ្ងៃហ្នឹងវាដើមយើងកត្រុកកត្រុកហ្នឹងបារាំងចូលមកគេវិវត្តគេកែប្រែឲ្យហ្នឹងយើងមិនចេះបែងចែកយ៉ាងណាបើយើងរស់នៅតែអាកំណត់ក្តោបយ៉ាងមិនកត្រោបរហូតហ៎នេះជាការបំផ្លាញខ្មែរអត់ដឹងទេណាអត់បានទេជាមួយពួកហ្នឹងបំផ្លាញអត់ដឹងខ្លួនទេប្រសិនចាំខ្ញុំចាំពេលក្រោយទៀតបាយពុំលឿនប្រាប់ប៉ូលីសនេះផ្ញើវីដេអូហ្នឹងឲ្យតាថងមើលផងបាទតាថងមិនមើលហ្នឹងពួកអាត្មាថាគាត់ចឹងតែជួបបន្លប់ទៀតតាថង